បាទវគ្គកលិះល្អៗសូមស្វាគមន៍លោកលោកស្រីអ្នកនាងនៅពេលនេះចាយើងនឹងចូលដល់វគ្គកលិះល្អទី1ជុំវិញការបង្ហាត់បង្ហាញលោកស្រីជុំវិញការថតរូបវិញម្ដងលីដារបៀបធ្វើយ៉ាងម៉េចចាប់ប្លង់ក្នុងការថតរូបភាពមនុស្សនោះឲ្យបានច្បាស់ហើយនិងមានគុណភាពជូននៅពេលនេះសូមអញ្ជើញលោកលោកស្រីអ្នកនាងតាមដានទស្សនាទាំងអស់គ្នាទីមួយដែលយើងនឹងធ្វើគឺតាក់ទងជាមួយនឹងការថត portrait ក៏ដូចជាថតមនុស្សប្លង់សាមញ្ញបំផុតហើយ lens ដែលខ្ញុំប្រើនេះគឺ35 Samyang 2.8 lens autofocus ជា lens ស៊េរីចុងក្រោយបង្អស់របស់ក្រុមហ៊ុន Samyang ផងដែរសម្រាប់កាមេរ៉ា Sony ហើយនៅស្រុកខ្មែរយើងមានតែប្រមាណគ្រឿងទេហើយខ្ញុំសំណាងមែនតើបាទបានប្រើមុនគេចាំមើលថា lens 35mm នេះថត portrait កើតឬក៏មិនកើតបើពួកគ្នាយើងភាគច្រើនក៏ជឿថា lens 50កលិន85មិនថត portrait កើតការប៉ັດលិន35នេះក៏ជាលិន portrait ដែរក៏ប៉ុន្តែវារៀងឆ្ងាយមានន័យថាវារៀងវាយឆ្ងាយនឹងមិនមែនគីអីណាគឺឆ្ងាយនឹងមានន័យថាយើងមើលទៅដូចមនុស្សនឹងនៅឆ្ងាយអញ្ចឹងអញ្ចឹងវាតម្រូវឲ្យយើងនឹងដើរទៅចិត្តឥឡូវយើងទៅទស្សនាការថតទាំងអស់គ្នាបាទខ្ញុំថតកាមេរ៉ាមែននឹងតែម្ដងបាទប្លង់នេះគឺប្លង់សាមញ្ញមែនតើមកកំដៅក្បែរពេកឯកំដៅឆ្ងាយពេកអានេះគឺយើងចាប់នៅកដាលបាទខ្ញុំថតឲ្យមើលបាទយើងចាប់នៅកដាលយើងអាចថតអញ្ចេះក៏បានឬក៏យើងអាចថតមកកំណត់ខ្លួនអញ្ចេះក៏បានដែរបាទពេលដែលយើងថតមនុស្សហ្នឹងគឺយើងអាចឈរចេះបានទេពេលយើងឈរចេះគឺគាត់ទាបហើយដូចខ្ញុំធ្វើប្លង់អញ្ចឹងគឺយើងត្រូវទៅរៀងលុតជង្គង់បន្តិចឬក៏យើងអាចនេះស្ទាយស្ទាយដល់ស្ទាយអញ្ចឹងទៅទៀកបន្តិចមកតោះខុសមុខគាត់មកមើលទៅតំណងតែម្ដងហើយយើងអាចថតមួយទៀតយើងអាចមកឆ្ងាយអញ្ចេះអានេះយើងដូរ focus មកចំហៀងអានេះយើង follow rule of third បាទ rule of third យើងអាចធ្វើអញ្ចឹងក៏បានខ្ញុំតម្លើង F2.8 ហ្មងឲ្យវាព្រិលបាទព្រិលល្អមែនតើបាទ lens នេះគឺថា auto focus មកកប់តែម្ដងបាទយើងឃើញហើយយើងឃើញហើយរូបថតនេះវាគេថាឆេះ background ណាដោយសារកន្លែងដែលពួកខ្ញុំថតនេះវាមិនលុបអញ្ចឹងដល់ពេលវាមិនលុបអញ្ចឹងអាខាងក្រោយហ្នឹងគឺវាឆេះហើយអញ្ចឹងយើងអាចរកកន្លែងដែលគេហៅថាពលឺស្មើគ្នាបាទនេះពលឺប៉ុណ្ណេះស្មើគ្នាហ្មងណងឲ្យកំតៃឆ្ងាយពេកបាទឥឡូវយើងត្រឡប់ shutter speed ទៀតបាទនេះយើងអាចថតប្លង់ចេះក៏បានដែរយើងអាចចាប់ចេះក៏បាននេះរៀងរងឹតតិចកាមេរ៉ាមែនជួបមើលស្អាតដែរនេះនេះប្លង់ rule third អត់ចង់ rule កដាលទេ rule កដាលក៏បានដែរយើងចង់បានមកកណាត់ខ្លួនក៏បានយើង focus តែមិនចាំមុខគាត់មកកដាឡោមមកចំហៀងខ្លួនគៀកតំណងនេះនេះយើងទៅគៀកអញ្ចឹងតែយើងអាចថតបានដែរមុខបែកញើសចំម៉ែហើយអូខេយើងអាចថតអញ្ចឹងក៏បានដែរបាទនេះយើងថតមនុស្សគឺយើងអាចថតអញ្ចឹងណាយើងអាចឈោខ្ពស់ជាងគាត់ហើយយើងឈោខ្ពស់ទៅយើងកាច់កាមេរ៉ាចេញមកវិញគាត់ទឺហើយលូត្រាតែគាត់ហ្នឹងខ្ពស់ជាងយើងយើងអត់ចាំបាច់លុតជង្គង់ទេបាទ lens 35នេះគឺស្រួលប្រើក្នុងការថតរូបហើយវាជា lens ប្រភេទគេហៅថា lens prime lens prime ហ្នឹងគឺ lens fix ដែលយើងអត់អាច zoom in zoom out បានទេអញ្ចឹងហើយពេលដែលយើងអត់អាច zoom in zoom out បានវាធ្វើឲ្យយើងនឹងអត់សូវខ្ជិលដូចខ្ញុំអញ្ចឹង
ខ្ញុំចង់ទៅចិត្តគាត់ខ្ញុំត្រូវដើរទៅចិត្តបើចង់ឲ្យគាត់វាយខ្ញុំទៅមកឆ្ងាយដល់ពេលយើងអនុវត្តអញ្ចឹងយូរយូរទៅការថតរូបយើងនឹងវាកើនចំណេះដឹងការថតរូបយើងទៅតាមនឹងដូចគ្នាពីលើនឹងទៀតប្លង់ខ្លះយើងអត់អាចត្រៀមទុកមុនបានទេបើន័យថាយើងថតទៅយើងអត់ដឹងថាយើងថតត្រូវក្បួនខ្នាតទេដល់ពេលយើងយកមកមើលមកអេវាស្អាតដែរអញ្ចឹងមិនចាំបាច់ថាយើងត្រូវតែចេះចាប់ប្លង់ឲ្យស្អាតទេបើយើងថតរូបមកកាត់កាតែពេលខ្លះយើងថតហើយយើងមើលទៅវាវិញបើនឹងថាអូឯងចាប់ប្លង់ចេះគ្រាន់បើអញ្ចឹងថ្ងៃក្រោយថតចឹងទៀតអាហ្នឹងឯងជាបទពិសោធន៍ខ្ញុំផ្ទាល់យើងមិនអាចត្រៀមទុកមុនថាឯងត្រូវតែថតប្លង់ចេះត្រូវតែថតប្លង់ចោះមិនមែនទេគ្រាន់តែថាយើងមានមូលដ្ឋានគ្រឹះខ្លះហើយការថតមនុស្សនេះគឺវាត្រូវតែមានប្លង់ច្បាស់លាស់ដែរបើយើងថតទៅវាមើលទៅវាចូលភ្នែកណាហើយមួយទៀតណាដូចខ្ញុំប្រាប់ចឹងរឿង focus point នេះអាមូលមូលហ្នឹងណាពេលយើងថតឲ្យគ្នាយើងវាច្រើនយើងថតឲ្យគ្នាយើងនេះឃើញហ៎ឃើញព្រិលព្រិលហ្មងកញ្ញាឃើញព្រិលអាហ្នឹងពេលដែលយើងឲ្យមិត្តភក្តិយើងដែលមានកាមេរ៉ាគាត់ថតឲ្យយើងគឺអំបិលចឹងហ្មងដោយសារអីពួកគាត់អត់ចេះប្រើ focusing point សម្រាប់កាមេរ៉ាខ្ញុំខ្ញុំអាចរើសវាបានឃើញយើងអាចរើសឲ្យ focusing point ហ្នឹងយើងរើសមកឲ្យចំមនុស្សហ្នឹងហ្មងបានវា focus ទៅយើងថតទៅវាអត់ប្រលប៉ុណ្ណឹងឯងបាទសូមអរគុណ